som sa kom pray mot ak ni makan chne khamade freedom របស់ខ្ញុំថ្ងៃនេះនៅព្រះត្រឡប់មកសាជាថ្មីជួបគ្នាម្ដងទៀតហើយខ្ញុំបានធ្វើការលើកយកនៅអត្តបទព័ត៌មានថ្មីមួយដែលដាក់ជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់ទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដកស្រង់បាទនៅក្នុងស្រុកមានចំណងជើងថាថ្មីណាស់គេដាក់ស្លាកហាមចោលសម្រាប់គាត់ទម្លាក់សម្រាប់ពីលើមកតែម្ដងកន្លែងដើរលេងកំសាន្តក្តីព្រោះតែវាជាសម្រាប់ព្រោះវាពេលខ្លះអាចប៉ះពាល់ដល់មជ្ឈដ្ឋានរស់នៅសប្តាហ៍គុណភាពជីវិតសម្រាប់របស់ទីក្រុងនៅពេលខ្លះអាចកើតជាចំណុចរវាងភាគីម្ខាងនិងភាគីម្ខាងទៀតផងដែរដូច្នេះហើយសូមមេត្តាបងប្អូនចូលរួមថែរក្សាបរិស្ថានបោះចោលសម្រាប់យល់យ៉ាងណាដែរបងប្អូនឃើញផ្ទាល់ថតផ្ទាល់តែមិនហ៊ានហាមគេទេខ្លាចគេជេរបាទតោងជាមួយបាទតែគាត់បានឃើញបាទចង់តាមក៏ប៉ុន្តែគាត់បានទម្លាក់បាទតាំងពីជាប់ទី4មកម្ល៉េះបន្តជាចំណាយដែរមិនមានទេណាជាចុងចប់នៃព័ត៌មាននេះក៏សូម